ពេលនេះសូមអញ្ជើញបងប្អូនទាំងអស់គ្នារីករាយទស្សនានិងសើចសប្បាយជាមួយនឹងក្រុមកំប្លែង CPS តាមរយៈរឿងកំណប់ទ្របរីករាយទស្សនាដូចតទៅបាទសូមអញ្ជើញពុកនិយាយគ្នាមួយម៉ែឯងតិចគេដឹងយើងចរិតថោកគាត់កលែងផ្ឆ្វាយគេថាយើងយកកូនបោះចោលគេដឹងពីនេះទៅគេថាអាក្រក់អូខ្ញុំចង់ប្រាប់ថាចេះយើងបដូរគំនិតទៅអូយឯងហើយបងមិនបង្កើតមកមែនស្រួលពីមុនមកឃើញរឿងគេយកកូនបោះចោលគេគ្មានអីឲ្យស៊ីអានេះមិនមែនមានអីឲ្យស៊ីទេបងប្អូនវារស់វាខ្លាចតែវាសម្លាប់យើងពីមុនខ្ញុំវាដេកកិនខ្ញុំមកខ្ញុំបិះងាប់ចុះពេលមួយអាទិត្យទៅហើយបងប្អូនអើយមកយកផោម100ដងជាងខ្ញុំចង់និយាយថាចេះតមមកើតវាមកមិនស្រួលទេណាគ្រាន់តែកើតវា4ថ្ងៃគ្រាន់តែកើតទៅហើយរឿងវាស៊ីច្រើនថ្ងៃដំបូងចេញតែក្បាលទេតមមវាផុតជើង4ថ្ងៃវាទានណាបងប្អូនក៏វាអាចដល់ដងពីតែបែកកូនសែងតែអាចវានឹងហ្នឹងនិយាយធ្វើស្អីបើបកើតវាហើយអញ្ចឹងបានថាវាលើសគេលើសឯងណាណត់ដល់មកអញមកខ្លួនថ្ងៃនេះអើយអីណាមួយគេខ្លាចថ្ងៃណាមួយយើងដើរយកច្រឡំដើរបុកបឡាខ្ទុះងាប់ទាំងយើងខ្ញុំចង់និយាយថាចេះបើយើងនិយាយអត់មើលមុខវាមិនអីតែបងអញលួចចោលភ្នែកមើលទៅវិញខ្ញុំចង់ជីកកោណូតូងណាគេឲ្យឯងជីកវាឯងអាចដឹងអើយបងអើយពេលស្រឡាំងមុខវាម្ដងអើយអូនអើយកាត់ចិត្តទៅចាំយើងផលិតអាវៈក្រោយល្អជាងនឹងខ្ញុំគ្មានកម្លាំងផលិតទៀតអើយវ៉ាវ៉ាចង់ជីកកោជីកគេបានជីកតូងលើកូនម៉ណេះមកកូនឯងតូងហើយតួខ្សែកា8ខ្សែហើយបាក់ឆាគេអានេះគុយគុយខុនគុយខុនគុយអូយមើលឲ្យម៉ែសុំសួរម៉ាត់មើលគុយខុនគុយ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 ហេតើចេះវាកិនងាប់ឡាគុយចុះខុនគុយចុះខុនគុយចុះអឺគុយចុះខុនអឺខ្លួនឯងនៅផ្ទះយើងរាល់ថ្ងៃសុបាយចិត្តអត់អូយដៅគូដៅគូយ៉ាត់ឆក់កូនខ្លួនឯងសុបាយចិត្តអត់នៅផ្ទះយើងរាល់ថ្ងៃកូនណាស់លោកឲ្យលោកលាបើមុនលាទៅណាទៅណាគាត់ឯងគាត់ឯងគាត់ឯងនៅនឹងហើយប៉ាទៅរកទៅឯកូនញ៉ាំអត់ទៅដែរគាត់ឯងមើលនៅនឹងបើឃើញខ្លាយមកចាប់ខ្លាស៊ីទៅណាកូនណាអូខេអូខេអើយកូនអើយលោកកូនអត់ទេអត់ទៅចង់លេងញ៉ាំមកកូនណាញ៉ាំញ៉ាំទីផាក់មកកំប៉ុងកូនណាណាត់ណាស់លោកអើយញ៉ាំកូនញ៉ាំស្លាប់ទៅហើមនឹងធំមកជេញ៉ាំកូនញ៉ាំអើញ៉ាំអានេះនៅរស់ហើមប៉ុណ្ណឹងរមងាប់ដឹងហើមប៉ុណ្ណាឯងអើយឯងប្រមាថកូនម៉េះណែកូនមកព្រៃនឹងស្ងាត់ក្រាន់បើដែរកូនឯងកុំទៅណាឡាយទៅណាណាកូនណាយីរួមដេកចាំពូវិញបើចឹកតម្រង់ទៅកូនអាចច្រឡំមាត់ពួនមិនទេឯងហ្នឹងឡើយនឹងសបោពោះខ្ញុំដកចិត្តលើអើយទៅទៅវិញហើយអត់អីទេកូនហិញសុយវានៅជន្លាវានៅទៅវាអាចសំណាងខ្លះយើមេព្រៃអីទៅអញ្ចឹងម៉ែតរតេញអីអត់ដឹងហើយកូនណាលោកកណាខ្ញុំអើយខ្ញុំដោចិត្តលើតកូនទៅណាត់ណាកូនអើយណាត់នេះឈប់សិនអ្នកទាំងពីរហើយអើយអាចីអើយនិយាយលោកលោកជាស្អីគេលោកមិនលោកទេ
យើងគឺជាអ្នកតាព្រៃអូអ្នកតាព្រៃថៃអ្នកតាព្រៃមកមានការអីព្រៃអើយមានការអីអ្នកតាយើងប្រមោលមើលឃើញថាយើងគួរឲ្យអាណិតឯងទាំងពីរណាស់ហើយយើងមានឧបនិស្ស័យនឹងឯងឯងកុំយកកូនទៅបោះបង់ចោលអាណិតគ្នាណាមើលធីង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 លោកតាមិនដឹងថាខ្ញុំមកដេញខ្ញុំកុំមើលកុំមើលកុំបដិអូនកុំបដិអូនអូអូនណែបាននេះឡូវអូនយ៉ាតែកវាសវាកវាសមកដៃនេះអ្នកតាអីបើកលើយអ្នកតាអាណិតពេកណាឃើញអត់ហើយស៊ីច្រើនឥឡូវនេះស៊ីច្រើនណាស់អឺអ្នកតាខ្លាំងណាស់អត់ឲ្យស៊ីវាស៊ីទាំងខ្ញុំទៀតអឺមានរបស់តិចតួចប្រហែលជា75គីឡូឲ្យខ្ញុំធ្វើអីបាយនេះមាឲ្យខ្ញុំធ្វើអីអីយកចាយយកធ្វើអីធ្វើទៅឲ្យចាំបាច់សួរមូលហេតុបានឲ្យខ្ញុំយើងអាណិតឯងឃើញឯងវាអត់ឯងវាក្រហើយយកកូននេះបោះបង់ចោលកុំយកគ្នាបោះបង់ចោលយកទៅចាំទៅកំណប់យកពីយកមាសហ្នឹងទៅចាំកូនហ្នឹងទៅណាអីលោកអើយលោកអើយកាន់តិចតិចយកជុំត្បូងអូយអូយមាសមកអូយលោកអើយអូយលួចគេអីអត់ទេអ្នកតាទៅលួចខ្ញុំសុំពាក់បន្តិចខ្ញុំសុំពាក់អូយគុំគុំគុំគេឃើញគេឃើញឥឡូវណាអ្នកឯងយកទៅចាស់ជាកំណប់ទ្រតរបស់អ្នកឯងហើយអូយកំណប់ខ្ញុំពីជាតិមុនអីឡូអើហើយឈប់យកកូនទៅបោះបង់ចោលឡាលោកតាអរគុណលោកតាសុំលេខមួយគ្រាន់ហៅការឲ្យចង់ដៃច្រើនច្រើនឯងអស់កាតវ៉ូស៊ីបហើយយ៉ាងថ្ងៃក្រោយណាយកទៅណាខ្ញុំចាំកូនខ្ញុំមកខ្ញុំឈប់យកកូនបោះចោលហើយមកកូនបើអូកូនបើកូនបើអាប់លោកតាទេកូនបើអាប់លោកតាទេទីណាំងទីណាំងទីណាំងហេអាប់អាចគ្នាវាដឹងអីលោកតាសុំទោសទៅចាអូយឲ្យមាសសម្រងសម្លាប់អញទៀតទៅហើយមកកូនមកកូនមកជួយមើលខ្ញុំមានអីមកកូនមកខ្ញុំអត់អូយអត់ជឿទេអ្នកស្រុកណាចង់បានមកយកមកខ្ញុំចាំបងអូនលើចាក់គ្នាមានអស់គ្នាអញមានចំណែកដែរមែនអេខ្ញុំប្រាប់ខ្ញុំប្រាប់អីគេកូនអង្គុយមកស្អីគេស្អីគេបងឈប់ឈប់ឈប់ខ្ញុំនិយាយមែនទេហីចាំពីអីគេម្លឹងម្លឹងឈប់សិនចាប់ពីថ្ងៃនេះទៅឈប់ហៅកូនខ្ញុំអាហាមទៀតកូនខ្ញុំឈ្មោះអាមាសអាពេជ្រចែខ្ញុំប្រាប់ឯងចង់សាល់មិញហៅអាមើលអត់ឲ្យខ្ញុំនិយាយទេអីឲ្យវានិយាយសិនឥឡូវចង់ដឹងសាច់រឿងអត់ចង់ខ្ញុំយកកូនទៅបោះចោលគឺយកកូនទៅបោះចោលហ្នឹងហ៊ានទៅមានមានអ្នកតាថាខ្ញុំយកកូនបោះចោលអីឲ្យគាត់ឲ្យមានឲ្យប្រាក់ហ្នឹងខ្ញុំយកកូនបោះចោលដល់កូនបោះចោលនៅណាបងបោះចោលនឹងព្រៃក្រោយអាព្រៃក្រោយហ្នឹងហ្នឹងអាព្រៃជ្រៅហ្នឹងអាជាប់ជើងភ្នំហ្នឹងអើអាព្រៃធំហ្នឹងខ្ញុំពិបាកចាំវាពេកវាស៊ីចានខ្ញុំអត់មានលុយខ្ញុំយកវាទៅបោះចោលគាត់យកទៅបោះចោលថាអ្នកតាចាញ់មកដូចគេកុំបោះចោលអីកុំបោះចោលកូនអីចាំតាឲ្យមាសអញ្ចឹងអញជឿទេអាឥឡូវមិនជឿខ្ញុំឡើងទៅមាសមកខ្ញុំមែនបន្តិចទៀតខ្ញុំទៅតែញហូបក៏មកមែនទេបងមិនមែនទួតនិយាយមែនទេអីមែនទេនេះនេះអាម៉ៃវាទៅផ្ទះខ្ញុំទៅផ្ទះមានការខ្ញុំទៅផ្ទះផ្លែខ្ញុំមានការមែនណាពូយកខោទេពូពិតប្រកបណាអញចេះដើម្បីអញជឿឲ្យប៉ិនពីតែមួយម្នាក់ម៉ាក់ដាត់អីអញមិនចេះជឿងាយទេអាអីខ្ញុំស្បត់ឲ្យកូនខ្ញុំងាប់ចៅខ្ញុំអាប្រកាសណាអាណោតមួយទៀតមកអញជឿគាត់ឯងមានមាសផ្ទះឯងណាណាណាអាយ៉ាឡំគាត់មាសផ្ទះឯងប៉ិនប៉ិនឯងមួយមេភូមិនេះវិញអីក៏លោកអញអត់ជឿឯងមិនបានអូយកូននៅកូនមកកូនមកកូនមក
សងសាយកន្លែងហ្នឹងណាអាកន្លែងហ្នឹងឯងដើមឈើធំធំខ្ពស់ខ្ពស់ណាអឺវាថាប់ណែណែកូននេះកូនឯងយំធ្វើរៀបរាប់អត់ណាកូនណាកូនឯងមើលកូនអាពាក់មីមីតក្លោតក្លោឥឡូវចេះយើងប្រាប់កូនយើងកូនឯងនៅនឹងសិនហើយណាអោហើយម៉ែទៅទិញនំឲ្យកូនឯងហូបទៅទិញនំឲ្យកូនឯងញ៉ាំអឺកូនឯងនៅនឹងហើយណាចាំតែនឹងមកទីទេម៉ែមកវិញហើយឯងខ្ញុំប្រាប់ចង់និយាយថាចេះកូនអាពាក់មីឯងកូនខ្ញុំមនុស្សគេរាប់រោផងអើហើយទៅដល់អាព្រៃហ្នឹងបានមីសម្លឹងម្លឹងមុំកូនយើងនឹងមិនបានគេចេះនេះកូនយើងស្រីទៀតស្អាតទៀតណាមែនណ៎ណាកូនណាណែម៉ែមកយកវិញដល់ហើយទៅទិញនំឲ្យកូនឯងតាមផ្លែទេម៉ែមកយកវិញឡៅហើយអោមកយកវិញឡៅហើយអីតនែនឯងនាំខ្ញុំមកកន្លែងភ័យហ្នឹងនេះថាអត់អីទេកន្លែងហ្នឹងកូនណាមិនដែលបានមកទេមើលទេសភាពសិនណាកូនកូនឯងណែមិនដែលកសានមិនដែលមកកំសានក្នុងឧបសៀនឯងនឹងអង្គុយហ្នឹងឯងកូនតាបន្តិចទេនឹងអង្គុយនៅហ្នឹងកូនណាអូវិញម៉ែមកវិញឡៅហើយចាំយកលៀបយកជិះហ្នឹងឯងណាកូនណាអត់អីទេមកវិញឡៅហើយនៅហ្នឹងឯងកូនតែប៉ណ្ណេះមាសច្រើនណាស់ឯងអត់ឆ្លោតបួយណាលួចម្ដងម្ដងមិនអាចចិច្ចបានពេញដៃពេញជើងគេទេដល់ទៅពីអាម៉េចអាលួចបានពេញញ៉ាគេលួចចាស់គេខូចអូអីមហូបក្នុងព្រៃកុំតន់លួចមីហើយលួចសាច់ច្រោះស៊ីសិនទៅអីយ៉ូអូនអូនអើយអើយនៅធ្វើអីចានៅធ្វើអីម៉ែឲ្យនៅចាំព្រៃអីហើយសាច់ផ្លឹងផ្លឹងដាក់ក្នុងព្រៃមូសខាំងាប់ហើយសាច់អញតើអូសាច់មែនអញតើមូសអត់ខាំអញខាំមុនមូសហ្នឹងយ៉ាងនេះអេប៉ៅសិនអីម៉ែប៉ៅម៉ែបងអើយកុំស្អីខ្ញុំបងអញសិនអីអើយម៉ែបងឈប់សិនពោះពោះកែកញ៉ៃសោះងាប់អាឈប់ពោះអាឯងតបីនេះយើងនឹងប្រើវិជាឲ្យឯងអញមុនចំអានេះអត់ឮយើងនឹងប្រើវិជាឲ្យឯងនៅឲ្យស្ងៀមយើងអស់គ្នាអេតាហ៊ានកំក្រើកដល់ឲ្យជើងហើយអេគូតឯងជាប់អញនេះឯងធ្វើបាបគេពេញស្រុកពេញភូមិម្ដែលធ្វើអំពើល្អទេពួកឯងថ្ងៃនេះថ្ងៃនេះឯងចូលចិត្តរំលោភស្រីស្រីមែនទេមកនេះទៅមិនកើតបើជាប់នេះបាត់អីជាប់អានេះបើទៅទៀតអីមកនេះឯងចូលចិត្តអានេះដេកឲ្យវាលោកលោកតែឯងអើយចាំពួកឯងចាំឯងថាខ້ອຍចាំទៅតើវើយតាទៅចៃញៀនរបស់គេមែនណានាងឲ្យហេតលើកជើងមកជាហៀងនាងកុំធ្វើបាបញោមចាំអត់មានអ្នកណាធ្វើទេកុំធ្វើបាបញោមអ្នកតាឆ្លូតទេអត់ដែលធ្វើអ្នកណាទេកុំធ្វើបាបញោមទេណេះនាងមកណេះយើងប្រាប់អូយពូជួយខ្ញុំទៅផ្ទះវិញពូខ្ញុំដោយសារការលោភលន់ណាឃើញគេមានបានណាឪពុកម្ដាយអ្នកឯងចឹងផ្ដាំទៅប្រាប់ផងណាថ្ងៃមុខថ្ងៃក្រោយកុំមកធ្វើអញ្ចឹងទៀតយកកូនរបស់បងចោលក្នុងព្រៃឃើញទេទៅជួបអ្នកអាក្រក់
មនុស្សវាស្នាខុសគ្នាណាចាឥឡូវកុំឲ្យសួយយក40,000ទៅវិញហ៎ចាអញ្ចឹងម៉ែឲ្យខ្ញុំយកខ្ញុំបោះបង់ចោលបោះបង់ចោលតាមរងឲ្យបានមាសអូអញ្ចឹងខ្ញុំទៅផ្ទះវិញអឺទៅចោះនាងតាអញ្ចឹងបានសេចក្តីថាមនុស្សមានសំណាងខុសគ្នាអញ្ចឹងកុំយកសម្រាប់តាមក្រុមគ្រួសារនេះអរគុណច្រើនណាបងប្អូនរកកំហុសកុសគងក៏សូមខន្តីអភ័យទោសបាទពីក្រុមកំ pl ែងរបស់ស្រានីទូទូស៊ីធីអិនចាសូមអរគុណដល់ក្រុមកំ pl ែងស៊ីបេសកម្មវិធីរបស់យើងក៏បានជញ្ជូនដល់ទីបញ្ចប់សូមអរគុណរកការតាមដានទស្សនារបស់លោកអ្នកជួបគ្នាចាថ្ងៃអាទិត្យសប្តាហ៍ក្រោយតាមពេលវេលានឹងមនដែរស្ដាប់ពេលនេះយើងខ្ញុំក៏ដូចជាក្រុមការងារសូមអរគុណសូមគោរពលា